បាទសូមគោរពនិងជំរាបសួរពុកម៉ែបងប្អូនដែលតាមតាននិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងផ្សេងតាមរយៈបណ្ដាញសង្គម YouTube ជាទីមេត្រីនៅក្នុងពេលនេះដែរខ្ញុំមកមានព័ត៌មានថ្មីមួយទៀតហើយជួយមកចែកជូនពុកម៉ែបងប្អូនទស្សនាកំសាន្តដែលមានចំណងជើងថាទំរំរំលបីនិងរស់ស្រួលដោយសាននីធ្លាប់ឆ្លងកាត់ជីវិតលំបាកខ្លាំងដល់ថ្នាក់គ្មានលុយបង់ថ្លៃភ្លើងបាទសម្រាប់តារាសម្ដែងកូនកាត់៣សះលោកសាននីសុវັດមធនុនត្រូវបានគេចាត់ទុក ជាជាតារាប្រុសដែលមានភាពជោគជ័យខ្លាំងនៅក្នុងវិស័យសិល្បៈពលគឺចាប់តាំងពីលោកសម្ដែងរឿងដំបូងមកម្ល៉េះគឺទទួលបានការគមត្រូលរហូតមកដល់សព្វថ្ងៃតែម្ដង ទៅបីជាជីវិតរបស់លោកគូឲ្យចាប់អារម្មណ៍នឹងមានមនុស្សម្នាជាច្រើនលួចចរណែនក៏ពិតមែនប៉ុន្តែបើក្រឡេកទៅមើលអតីតកាលរបស់លោកវិញឃើញថាសានីធ្លាប់ឆ្លងកាត់ជីវិតដ៏លំបាកក្រៃពីមុខជំនួញរបស់ក្រុមគ្រួសាររបស់លោកត្រូវបានរលំជាមួយគ្នានេះដែរសានីធ្លាប់បញ្ហាឲ្យដឹងផងដែរថានៅពេលដែលគ្រួសារមានបញ្ហាគឺលោករៀននៅថ្នាក់ទី11អវ័យអវ័យគ្រប់យ៉ាងដែលគ្រួសារលោកធ្លាប់មានត្រូវបានបាត់បង់ទាំងអស់ជីវិតដែលរស់នៅ ផ្ទះធំទ្រនំខ្ពស់បែរជាត្រូវធ្លាក់ខ្លួនមួយរំពេចគ្មានលុយបង់ថ្លៃសាលាគ្មានលុយបង់ថ្លៃភ្លើងហើយសំបីតែផ្ទះក៏ត្រូវជួលគេនៅដែរដោយជីវិតគ្រួសារមានការខ្វះខាតបែបនេះសានីក៏សម្រេចចិត្តមកធ្វើការដើម្បីជួយគ្រួសារនិងព្យាយាមរហូតមានឱកាសធ្វើជាតារាសម្ដែងទីថោងបាទសរុបមកយើងឃើញថាភាពទຸກជិះរបស់មនុស្សម្នាម្នាសុទ្ធតែកើតចេញពីការព្យាយាមដូច្នេះសូមកុំអស់សង្ឃឹមឲ្យសោះ ត្រូវខិតខំប្រឹងប្រែងឲ្យអស់ពីសមត្ថភាពនៅថ្ងៃនេះអ្នកនឹងទទួលបានភាពជោគជ័យនៅថ្ងៃក្រោយបាទអញ្ចឹងអត្តបត program មីនីនេះមានតែប៉ុណ្្នឹងសូមគុណនិងសូមគោរពលា